វិតយើងពិតជាកំសត់មែនណាបាយក៏មិនបានហូបទឹកក៏មិនបានហូបមានតែចេះជាមិនគេចែកឲ្យណាយកទៅហូបពីអ្នកបងប្អូនទៅហ្នឹងហើយបងខ្ញុំចង់ចូលរៀនដូចគេដែរតែមិនដឹងកាលណាបានចូលរៀនដូចគេទេបងតែបងរកឲ្យបងចូលរៀនបងស៊ូស៊ូ ចាយមាននៅដូចស្ងាត់ស្ងៀមដែរ អឺមែនតើថ្ងៃហ្នឹងដូចជាស្ងាត់ភ្ញៀវមែនហ្នឹងណាមកផឹកហើយមកអង្គុយហ្នឹងអត់ទាន់ឃើញមានណាគេម្នាក់ដើរមកសោះអាឡូបងចាបងជំរាបសួរអឺបងមានអីមែនបងអូបងហ្នឹងឯងរឿងអឺបន្ទប់ជួលខ្ញុំនៅសល់ដូចជាពីរបន្ទប់បងហើយបងចង់បានប៉ុន្មានបន្ទប់ដែរបង OK បងបងយកពីបន្ទប់បើបងហើយបងមកពីខាងណាវិញដែរបងហ្នឹងហ៎បងហ្នឹងហើយបងអឺបងឯងអាចមកអឺខាងខ្ញុំបានចាំខ្ញុំតម្លាក់ location ឲ្យបងហើយចាំមកមើលផ្ទាល់មកចាចា ហើយជីវិតយើងពិតជាកំសត់មែនណាបាយក៏មិនបានហូបទឹកក៏មិនបានហូបមានតែចេះជាមិនគេចែកឲ្យណាយកទៅហូបពីអ្នកបងប្អូនទៅហ្នឹងហើយបងខ្ញុំចង់ចូលរៀនដូចគេដែរតែមិនដឹងកាលណាបានចូលរៀនដូចគេទេបងបងរកឲ្យបងចូលរៀនបងស៊ូស៊ូតែបងរកលុយឲ្យបងបានបងឲ្យបងចូលរៀនឲ្យបងពិបាកទេឲ្យបងមានកៅអៅផ្ទះស្អាតបានដូចគេឲ្យចូលរៀនឲ្យបានល្អដូចគេតែបងរកលុយឲ្យ អត់អីខ្ញុំចង់ចាឥឡូវលប់ហើយតែយើងទៅសុំផ្ទះគេស្នាក់នៅអីយើងដើរមកពីចម្ងាយឆ្ងាយដែរឥឡូវយើងសុំគេផ្ទះគេស្នាក់នៅសិនហើយមើលមើលមេឃនឹងប្រឡប់ហើយមកអូនឥឡូវអូនគ្នានៅអូនគ្នាហើយបងព្រោះអីតាំងពីចង់ញ៉ាំអត់តាមបានហូបអីផងចាឥឡូវយើងទៅជជែកអ្នកតែកដាបងដឹងមិនចូលមានធំដុំដូចគេអូនទៅសុំចាស់គេស្នាក់នៅព្រោះអីមកនេះមានបន្ទប់ជួយទៅណា មិនក្តៅពេកផ្កាចង់ងាប់អស់ហើយ អូអូនោះទៅជួលអូនអូមានតាបងទៅជួលទៅយើងសាក់ជួលសិនបងបងមកទៅសួរគេកន្លងគេឲ្យយើងស្នាក់នៅហ្នឹងមួយរយៈសិនទៅសួរចា ពេលលើកដៃទៅផ្ទះអូនថាណែឯងទៅណាមកណាដែរ ក៏ដំណើរមកពីឆ្ងាយហើយមេចិត្តប្រឡយខ្ញុំសូមចាយស្នាក់នៅនៅបន្ទប់ហ្នឹងបានអត់ចា ចាំមើលបងសួរមេបងសិនចាឲ្យចាយមានគេមករកបន្ទប់ ណាគេដែរអូនភ្ញៀវមែន គាត់មើលទៅដូចក្មេងកំព្រាចា ពេលកំព្រាចាំតិចចាអូពួកគាត់មកគ្នាម៉ាអ្នកដែរ គាត់មកពីអ្នកចាយគាត់ ហើយលើពួកគាត់នៅអត់ចាអូចាំមើលចាយដើរទៅមើលមើល មើលចា អូនសួរចាចាវាសួរអូន ចឹងអូនហើយអូនទៅណាមកណាដែរក្មួយហើយអូនឯងមកគ្នាតែពីរនាក់ហ្នឹងឯង ចាចាខ្ញុំមានតែពីរនាក់បងប្អូនទេខ្ញុំដើរដំណើរមកពីឆ្ងាយឥឡូវមិនហូបប្រឡប់ទៅខ្ញុំឃើញផ្ទះនឹងដាក់ផ្លាប់ផ្ទះជួលខ្ញុំចង់សុំចាយស្នាក់នៅបានអត់ចាចាខ្ញុំចង់ហូបបាយញ៉ាំបានហូបបាយវិញនេះចាថនធំអូនជំនឿសុំផ្ទះគេបានស្នាក់នៅជំនឿមករៀបចំបាយមកហូបហូប ហ្នឹងហើយអូនបងយកអារម្មណ៍មួយហ្នឹងបងណាក៏ធ្លាប់ពិបាកដូចពួកអូនឯងដែរហើយពួកអូនឯងណាក្មេងៗជាងបងឆ្ងាយហ៎អូនហើយមើលទៅរៀបចំកន្លែងពួកគាត់សម្រាប់ហើយរៀបចំបាយទៅឲ្យពួកគាត់ហូបផងគាត់មកពីឆ្ងាយប្រហែលជាហត់ទេ ចាចា កូនចែឥឡូវយើងបានទុកទុកគេងអូនចាចាចាំមើលចាំខ្ញុំគេឲ្យឆ្អែតយកកម្លាំងដើរទៅឲ្យស្អែកទៀតណាចា ហ្នឹងអូនអូនឯងទៅតាមគាត់អឺតិចទៀតគាត់រៀបចំកន្លែងឲ្យពួកអូនឯងគេងរៀបចំបាយឲ្យអូនឯងហូបអូនទៅចូលទៅ បាយចិត្តណាបងនឹងដេកលឿនមើលជួយពីអ្នកដេកបាត់ហើយទៅ ណាគេឡើងយកគឺថាខ្មែរអត់តន់ហូបបាយនឹងទឹកក្រោយនេះផឹកសិនណាសុគមពោះអរគុណបងមួយចាំគួរទៅវិញឯងពូមានអីមានទឹកក្រោយនឹងទឹកណាចាំគួរទៅវិញចាពូចាពូអ៊ំចាស់ទៅជួនោះមកជិះល្អមែនតែបានឲ្យទៅខ្ញុំស្នាក់នៅបដិសង្សសិនដល់ថ្ងៃនេះណាអូនមួយនេះដល់ថ្ងៃនេះយកไป បាទ fan fan ដល់គ្នាកំពុងតែស្វែងរកបន្ទប់ជួលដែលមានតម្លៃធូរថ្លៃនៅខេត្តកោះកុងមែនអត់បាទមើលវីដេអូនេះហើយជួយ share នៅវីដេអូនេះមួយណាបងប្អូននេះបាទយើងជួលបន្ទប់ថ្លៃពេកក៏យើងអត់សល់លុយផ្ញើទៅម៉ាក់ប៉ានៅឯស្រុកដែរបងប្អូននេះបាទហើយបើយើងជួលថ្លៃពេកក៏យើងគាត់ថាអត់សល់លុយសម្រាប់បាទទិញរបស់របរប្រើប្រាស់ប្រើផ្ទាល់ខ្លួនដែរអញ្ចឹងការជួលបន្ទប់ក៏យើងបើអាចណាបាទសេដ្ឋកិច្ចបែបនេះបាទយើងរីថាំលុយបន្តិចក៏ល្អដែរបងប្អូននេះបាទនៅថ្ងៃនេះខ្ញុំចង់ណែនាំឲ្យបងប្អូនអរគ្នាបាទសល់លុយបាទ ដោយសារតែ admin មានបន្ទប់ជួលតម្លៃត្រឹមតែ50ដុល្លារក្នុងមួយខែទេ fan fan អស់នេះបាទបន្ទប់ស្អាតមកល្មមរស់នៅណាហើយមានចក្រានបាយមានបន្ទប់ទឹកក្នុងហ្នឹងទៀតបងប្អូនអស់នេះបាទឥឡូវបងប្អូនចង់សល់លុយពីការជួលបន្ទប់បាទទៅមើលបន្ទប់នេះមួយ admin ណាបាទហ្នឹងហើយព្រោះមួយខែ50រៀលបងប្អូនសល់លុយហើយប្រាក់ខែ200ប្រាក់ខែ300គឺសល់ហើយតែបើសិនជាយើងជួលបន្ទប់ជួលមួយខែ250 300ឬក៏មួយខែ150ឬក៏100ឡើងទៅអាហ្នឹងរៀងថ្លៃបន្តិចណាបាទរៀងថ្លៃបន្តិច តែក៏បន្ទប់គេក៏ស្អាតដែរតែបើសិនជាយើងជួលបន្ទប់ត្រឹម50រៀលដែលល្មមនៅបានក៏វាមួយយ៉ាងដែរបងប្អូនបាទគឺយើងសល់លុយណាសល់លុយផ្ញើម៉ាក់ប៉ានៅឯស្រុកបាទតែឥឡូវទៅមើលបន្ទប់មួយ admin កុំឲ្យខាតពេលវេលាតាបាទនេះគឺបន្ទប់ជួលបងប្អូនទាំងអស់មាន7 7បន្ទប់បងប្អូន fan fan បាទមាន7បន្ទប់ឥឡូវបង្ហាញបន្ទប់ទី1សិនមកអញ្ជើញបាទនេះគឺប្រឡោះចូលបន្ទប់ទឹកណា fan fan អស់នេះបាទនេះគឺកន្លែងធ្វើម្ហូបនេះកន្លែងធ្វើម្ហូបដាំបាយស្លហ្នឹងហើយកន្លែងនេះបាទដាំបាយស្លហើយនេះបន្ទប់ទឹកបាទនេះបន្ទប់ទឹកបាទអញ្ចឹងសម្រាប់បងប្អូនគ្រួសារតូចល្មមណាបាទដែលចង់បានបន្ទប់ជួលត្រឹមតែ50ដុល្លារក្នុងមួយខែអាចសិក្សាបានបន្ទប់នេះបាទទាំងអស់មាន7បន្ទប់បាទដែលស្ថិតនៅក្នុងភូមិនាងកុកស្រុកមណ្ឌលសមាខេត្តកោះកុងបើយើងនិយាយចំទៅពីបន្ទប់នេះទៅរោងចក្រចាំយាមបាទត្រឹមតែ5នាទីបាទបើបន្ទប់ហ្នឹងទៅខាងកាស៊ីណូបាទត្រឹមតែខ្ទង់7 8នាទីអត់ឆ្ងាយទេបាទអញ្ចឹងសម្រាប់បងប្អូនដែលមានចំណាប់អារម្មណ៍អាច comment មកបានណាសាកសួរព័ត៌មានបន្ថែមបានតាមរយៈលេខទូរស័ព្ទឬជា link Telegram ខាងលើបាទជួបគ្នានៅវីដេអូក្រោយសូមអរគុណ។